កីឡាករប៉ូទុយហ្គាល់បាទយំបាត់ហើយបងប្អូនអើយបាទចុកចាប់មែនតើបាទជាដៃគូរបស់អេអាមរិនហើយចង់ដឹងថាចូលកន្លែងណាបាទទើបបាទគាត់ចុកចាប់បែបហ្នឹងហើយបាទលោកគ្រូអេបាទគាត់កំពុងតែបាទសូត្រគាថាដើម្បីដោះតៃគ្រូពីក្បាលរបស់អេអាមរិនអ្នកគ្រូសមាលីក៏នៅក្រោមនៅក្បែរហ្នឹងសម្រាប់ផ្ដល់កម្លាំងចិត្តអាមរិនទាំងអស់បាទដែរបងប្អូនបាទបាទអញ្ចឹងបាទទស្សនាវីដេអូដល់គ្នាបាទនៅទឹកដីព្រៃវែងបាទនេះអេអាមរិនគាត់ប្រកួតទាំងកំពុងតែកាន់តុកព្រោះជីតារបស់គាត់បាទឪពុករបស់លោកគ្រូអេប៊ូថងគឺបាទទទួលមរណភាពបាទអរគុណច្រើន ខ្សែក្បាត់បាទជើងមួយឆ្នាំហើយអេអមរីភូមិហងពាក់ខ្សែក្បាត់មួយឆ្នាំហើយយើងដល់ពេលដែលត្រូវកីឡាករបរទេសមកដណ្ដើមហើយហើយជំរឿនថាការប្រកួតយ៉ាងណាការប្រកួតមានចំនួន3ទឹកទៅលើសង្វៀនក្រាក់ទឹកទឹកខ្មែររបស់យើងយ៉ាឆ្វេងរបស់អាមេរីចាក់ក្រោមមកជើងសូមស្ដាំវិញពីកីឡាករផូឡូដល់ផូឡូវីឡូបាទ យ៉ាក្រោមរបស់ផាឡូឆ្វេងរបស់អេមរីនអត់ត្រូវបាទក៏ពោះស្តៀងស្តៀងបាទខាងពុកទីកាល់1ម៉ែត្រ78ហើយអេមរីន1ម៉ែត្រ82បាទខុសមានតិចទេម្នេះទេស៊ីសងនេះបាទឆ្វេងមកជើងរបស់ផាឡូបាទសាច់តំណតំណងណាបាទសាច់បាទយើងក៏ហំគេក៏ហំដែរយ៉ាក្រោមរបស់អាមេរីនអីយ៉ាចង់អត់ស្រួលចាក់ជើងក្រោមម៉ៃម៉ៃចាក់លើឆ្វេងសងវិញនេះផាឡូកីឡាករពុកទីកាល់ ជាឆ្វេងរបស់អាមេរិនអាមេរិនកំពុងតែសម្លក់សម្លឹងគោះទឹករបស់ផាឡូសង្ស័យកន្លែងនេះថាកន្លែងចូលជង្គង់របស់គាត់នេះយ៉ាខ្ញុំទៅចូលអូយបាទចូលពេញកញ្ចក់អត់ណាយ៉ាក្រោមមកជើងរៀបតិចផុតលងឆ្វេងរបស់ផាឡូអាមេរិនមួយមួយយ៉ាក្រោមរបស់ផាឡូទាត់ឆ្វេងរបស់ផាឡូយកដៃរាប់ជាប់ពីអាមេរិនយ៉ាក្រោមសងវិញពីអាមេរិន បាទក្រហមហើយជើងខាងលោកខាងឆ្វេងចាប់ផ្ដើមក្រហមជាប់ម្ដងម្ដងបាទអាមេរិនអាមេរិនអស់ជំនាញជើងសែនមួយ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 បាទកំពុងរកឱកាសអ្នកឆ្វេងរបស់ផាឡូឆ្វេងរបស់ផាឡូនេះឆ្វេងរបស់អាមេរិនចាក់ក្រោមមកជើងទៀតបាទតេះជើងក្រោមមើលចាំដឹងថាជើងផាឡូហ្នឹងរឹងមាំអត់ចាក់ក្រោមមកជើងទៀតបាទចាក់អាយ៉ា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 បាទចង់ចេញអាការ ចង់ចេញអាការហើយឆ្វេងរបស់ផាឡូផាឡូសងវិញផាឡូបិទជើងឆ្វេងបានអត់ទេអាអាមេរិនឃើញកន្លែងរៀងតំណងហើយចាក់ក្រោមមកជើងនេះចង់ទាញចង់ទាញម្ដងម្ដងអាអាស្ដាំរបស់ផាឡូប្រែផាឡូណាអីនេះខ្ញុំធ្លាប់បានចាក់ក្រោមយើងនេះចាក់ក្រោមមកជើងនេះអូយអាយ៉ាអាអរេអរេចំប្រអប់លេងទេបាទអត់ហើយនេះ យ៉ាក្រោយរបស់ផាឡូឆ្វេងរបស់ផាឡូបាទព្យាយាមគាត់ចូលកញ្ចក់កអាមេរិនតែអាមេរិនគាត់ជួបមកណាអាមេរិនកាប់ផ្លាច់ក្រុមសុកឆ្វេងរបស់ផាឡូវិញបាទចាប់ក្រោយរបស់អាមេរិនចូលណែនណាស់បាទជង្គង់ជង្គង់នេះចេញហើយចេញហើយជង្គង់ទឹកចេញហើយ 7 8ចុះទឹកទី1 ចាប់ទឹកដំបូងបាទសម្រាប់អេមរិនបាទផ្ដាច់បានឬក៏មិនបានចាំមើលមើលខាងពុទ្ធិកាផលមីលោប្រយ៉ាងហើយពេលនេះបាទអាមរិនជាយាមបាទទាត់ជើងក្រោមទៅដល់ទាត់ស្ដាប់ពីផលអូចាក់ក្រោមអីយ៉ាងព្រា អូយំហើយយំហើយយំហើយបងប្អូនយំហើយបាទយំមកដែរបាទកន្លងបងប្អូនគាត់ចាបាទយំហើយបាទគាត់អូបាទអូទឹកណែហើយ ការបច្ចេកទេសប្រកាសលទ្ធផលបាទសូមអរគុណកីឡាករបង្គោលក្រុម A អាមេរិកពូកងអុកទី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 បើកីឡាករបង្គោលគៀ កីឡាករប៉ូទុយហ្គាល់បាទយំបាត់ហើយបងប្អូនអើយបាទចុកចាប់មែនតើបាទជាដៃគូរបស់អេអាមរិនហើយចង់ដឹងថាចូលកន្លែងណាបាទទើបបាទគាត់ចុកចាប់បែបហ្នឹងហើយបាទលោកគ្រូអេបាទគាត់កំពុងតែបាទសូត្រគាថាដើម្បីដោះតៃគ្រូពីក្បាលរបស់អេអាមរិនអ្នកគ្រូសមាលីក៏នៅក្រោមនៅក្បែរហ្នឹងសម្រាប់ផ្ដល់កម្លាំងចិត្តអាមរិនទាំងអស់បាទដែរបងប្អូនបាទបាទអញ្ចឹងបាទទស្សនាវីដេអូដល់គ្នាបាទនៅទឹកដីព្រៃវែងបាទនេះអេអាមរិនគាត់ប្រកួតទាំងកំពុងតែកាន់តុកព្រោះជីតារបស់គាត់បាទឪពុករបស់លោកគ្រូអេប៊ូថងគឺបាទទទួលមរណភាពបាទអរគុណច្រើន ខ្សែក្បាត់បាទជើងមួយឆ្នាំហើយអេអមរីភូមិហងពាក់ខ្សែក្បាត់មួយឆ្នាំហើយយើងដល់ពេលដែលត្រូវកីឡាករបរទេសមកដណ្ដើមហើយហើយជំរឿនថាការប្រកួតយ៉ាងណាការប្រកួតមាន ចំនួន3ទឹកនៅលើសង្វៀនក្រាក់ទឹកទឹមខ្មែររបស់យើងយ៉ាឆ្វេងរបស់អាមេរិកចាក់ក្រោមមកជើងសូមស្ដាំវិញពីកីឡាករផូឡូបាទផូឡូវីឡូបាទយ៉ាក្រោមរបស់ផូឡូឆ្វេងរបស់អេអាមេរិនអត់ត្រូវបាទក៏ពោះស្តៀងស្តៀងបាទខាងពុកទីកាល់1ម៉ែត្រ78ហើយអេអាមេរិន1ម៉ែត្រ82បាទខុសមានតិចទេម្នេះទេស៊ីសងនេះបាទឆ្វេងមកជើងរបស់ផូឡូបាទសាច់តំណតំណងណាបាទសាច់បាទយើងក៏ហំគេក៏ហំដែរយ៉ាក្រោមរបស់អាមេរិកអីយ៉ាចង់អត់ស្រួលចាក់ជើងក្រោមម៉ាញ់ម៉ាញ់ចាក់លើឆ្វេងសងវិញនេះផូឡូកីឡាករពុកទីកាល់យ៉ាឆ្វេងរបស់អាមេរិកអាមេរិកកំពុងតែសម្លក់សម្លឹងគោះទឹករបស់ផូឡូសង្ស័យកន្លែងនេះថាកន្លែងចូលជង្គង់របស់គាត់នេះយ៉ាខ្ញុំទៅចូលអូយបាទចូលពេញកញ្ចក់អត់ណាយ៉ាក្រោមមកជើងរៀបតិចផុតលោកឆ្វេងរបស់ផូឡូអាមេរិកមួយមួយយ៉ាក្រោមរបស់ផូឡូទាត់ឆ្វេងរបស់ផូឡូយកដៃរាប់ជាប់ពីអាមេរិកយ៉ាក្រោមសងវិញពីអាមេរិកបាទក្រហមហើយជើងផូឡូខាងឆ្វេងចាប់ផ្ដើមក្រហមជាប់ម្ដងម្ដងបាទអាមេរិកអាមេរិកអស់ជំនាញជើងសែនមួយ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 បាទកំពុងរកឱកាសអ្នកឆ្វេងរបស់ផាឡូឆ្វេងរបស់ផាឡូនេះឆ្វេងរបស់អាមេរិកចាក់ក្រោមមកជើងទៀតបាទតេះជើងក្រោមមើលចាំដឹងថាជើងផាឡូហ្នឹងរឹងមាំអត់ចាក់ក្រោមមកជើងទៀតបាទចាក់អាយ៉ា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 បាទចង់ចេញអាការហើយចង់ចេញអាការហើយឆ្វេងរបស់ផាឡូផាឡូសងវិញផាឡូបិទជើងឆ្វេងបានអត់ទេអាអាមេរិកឃើញកន្លែងរៀនតំណងហើយចាក់ក្រោមមកជើងនេះចង់ទាញចង់ទាញម្ដងម្ដងអាអាស្លាប់របស់ផាឡូប្រែផាឡូណាអីនេះខ្ញុំធ្លាប់បានចាក់ក្រោមយើងនេះចាក់ក្រោមមកជើងនេះអូយយ៉ាយ៉ាអរេអរេចំប្រអប់លេងទេបាទអត់ហើយនេះយ៉ាក្រោយរបស់ផាឡូឆ្វេងរបស់ផាឡូបាទព្យាយាមគាត់ចូលកញ្ចក់កអាមេរិកតែអាមេរិកគាត់ជួបមកណាអាមេរិកកប្លាច់ចូលសុំឆ្វេងរបស់ផាឡូវិញបាទចាក់ក្រោយរបស់អាមេរិកចូលណែនណាស់បាទជង្គង់ជង្គង់នេះចេញហើយចេញហើយជង្គង់ទឹកចេញហើយ 6 7 8ចុះទឹកទី1 ចាប់ទឹកដំបូងបាទសម្រាប់អេមរិនមកផ្ដាច់បានឬក៏មិនបានចាំមើលមើលខាងពុទ្ធិកាផលមីលោកប្រយ៉ាងហើយពេលនេះបាទអាមរិនជាយាមបាទទាត់ជើងក្រោមទៅដល់ទាត់ស្ដាប់ពីផលអូចាក់ក្រោមអីយ៉ាងព្រា អូយំហើយយំហើយយំហើយបងប្អូនយំហើយបាទយំមកដែរបាទក្លឹបបងប្អូនកាបាទយំហើយបាទគាត់អូបាទអូទឹកណែហើយ ការបច្ចេកទេសប្រកាសលទ្ធផលបាទសូមអរគុណកីឡាករបង្គោលក្រហមអេអាមេរិកពូកងអុកទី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 បើកីឡាករបង្គោល